ចង់ចេះប្រើកម្មវិធីទិញផ្លាកលេខរថយន្តអីណាបងប្អូនអាចមើលតាមខ្ញុំអឺចូលប្រើដើម្បីមើលផ្លាកលេខណាដែលអឺខាងក្រសួងសាធារណការគាត់ដាក់លក់ជាសាធារណៈអញ្ចឹងយើងប្រើរបៀបតាមខ្ញុំអញ្ចឹងទៅបងប្អូនអាចនឹងយល់ថាយើងចូលមើលយ៉ាងម៉េចចូលឆែកមើលយ៉ាងម៉េចលេខណានៅលេខណាអគេយកហើយហើយយើងមានដាក់តម្លៃដាក់អីនៅក្នុងនឹងស្រេចអញ្ចឹងបងប្អូនអាចប្រើកម្មវិធីនេះយើងនឹងចូលទៅមើលដើម្បីយើងត្រូវជ្រើសរើសលេខមួយណាយកមកប្រើប្រាស់ដើម្បីដាក់នៅរថយន្តយើងដែលយើងស្រឡាញ់ដែលយើងពេញចិត្តអញ្ចឹងបងប្អូនអាចចូលតាមកម្មវិធីដោយខ្ញុំបានដាក់នៅក្នុងទូរស័ព្ទនេះហើយបងប្អូនអាចចូលមើលបានហើយអាចទៅឆែកមើលកម្មវិធីដែលគេឲ្យយើងចូលមើលដើម្បីយើងទិញលេខណាដែលយើងត្រូវការអញ្ចឹងបងប្អូនអាចចូលអឺធ្វើតាមខ្ញុំទៅនឹងឃើញផ្លាកលេខរថយន្តដែលយើងចង់បានយកមកដាក់រថយន្តរបស់យើងហើយក្នុងនោះក៏មានតម្លៃនៅក្នុងនឹងស្រេចហើយបើបើយើងយើងចង់នេះយើងយើងទៅធ្វើនៅខាងច្រកចេញចូលទី1របស់សាលាខេត្តយើងនឹងយកលេខនឹងមកដាក់រថយន្តយើងបានតាមតម្រូវការរបស់លោកអ្នកដែលចង់ដាក់នៅលើរថយន្តរបស់ឲ្យខ្លួនឲ្យបានស្អាតអញ្ចឹងណាអញ្ចឹងបងប្អូនអាចចូលប្រើកម្មវិធីនឹងឯងបានឃើញទាំងអស់គ្នាអញ្ចឹងអញ្ចឹងតម្លៃក៏មាននៅក្នុងស្រាប់មិនពិបាកអ្នកណាភ័រយើងទេតម្លៃរត់ប៉ុណ្ណាយើងយើងបង់ជូនទៅខាងមន្ត្រីជំនាញគេទៅយើងនឹងបានលេខនឹងយកមកប្រើប្រាស់ដើម្បីដាក់រថយន្តយើងឲ្យត្រូវទៅតាមការស្រឡាញ់របស់យើងអញ្ចឹងបងប្អូនអាចមើលតាមរបៀបប្រើប្រាស់ដែលខ្ញុំបង្ហាញនៅលើទូរស័ព្ទរបស់ខ្ញុំនេះអញ្ចឹងបងប្អូនអាចអាចនឹងយល់ហើយហើយចូលប្រើទៅអ្នកណាក៏អាច